សុបិនបរិច្ចាគឈាមឲ្យអ្នកដទៃជាប្រផ្នូលនៃបញ្ហាសុខភាពមុននឹងឈានចូលដល់ការបកស្រាយសុបិនសូមបងប្អូនកុំភ្លេចជួយចុច like និង subscribe channel ខ្ញុំផងដើម្បីទទួលបាននូវវីដេអូថ្មីៗរៀងរាល់ថ្ងៃមនុស្សភាគច្រើនប្រហែលគិតថាសុបិនបរិច្ចាគឈាមជាសញ្ញាល្អព្រោះវាជាអំពើល្អអាចស្រោចស្រង់ជីវិតអ្នកដទៃប៉ុន្តែក្នុងជំនឿសុបិននេះគឺជាប្រផ្នូលពាក់ព័ន្ធបញ្ហាសុខភាពនិងទំនួលខុសត្រូវជាច្រើន1សុបិនចង់បរិច្ចាគឈាមតែមិនបានបរិច្ចាគអំឡុងពេលនេះត្រូវប្រយ័ត្នខ្ពស់ចំពោះសុខភាពព្រោះវាជារឿងសំខាន់ជាងគេជាពិសេសប្រសិនបើអ្នកធ្លាប់មានជំងឺពីមុនឬជាជំងឺរ៉ាំរ៉ៃដែលធ្លាប់ធូរស្រាលម្ដងហើយឱកាសនៃការរើឡើងវិញគឺខ្ពស់ណាស់សុបិននេះក៏ជាប្រផ្នូលព្រមានអំពីអាជីវកម្មដែលមិនសមប្រកបមិនគួរវិនិយោគនោះទេ2សុបិនចង់បរិច្ចាគឈាមហើយបានបរិច្ចាគវាជាសញ្ញាមួយប្រាប់ថាមួយរយៈនេះសុខភាពរាងកាយនឹងមានភាពហត់នឿយហួសប្រមាណអ្នកនឹងទទួលរ៉ាប់រងការងារជាច្រើនពីថ្នាក់ដឹកនាំធ្វើឲ្យសមត្ថភាពការងារអន់ថយដោយសារសម្ពាធហួសហេតុឱកាសនៃការចាញ់បោកគូសត្រូវក៏មានច្រើនដោយសារការធ្វេសប្រហែសមួយពេល3សុបិនបរិច្ចាគឈាមពីកំប្លោកប្រសិនបើអ្នកជាម្ចាស់បំណុលឱកាសនៃការសងត្រឡប់មកវិញពីកូនបំណុលមានភាគរយតិចណាស់រាល់ការសម្រេចចិត្តដែលមានប្រាក់មកជាប់ពាក់ព័ន្ធអាចទទួលរងនូវការខាតបង់ចំណែកសុខភាពផ្លូវចិត្តហាក់ច្របូកច្របល់ស្មុគស្មាញនាំឲ្យគេមិនលូកអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាសូមកុំភ្លេចជួយចុច like និង subscribe channel ខ្ញុំផងដើម្បីទទួលបាននូវវីដេអូថ្មីៗរៀងរាល់ថ្ងៃ